លេងបាត់អ៊ីស្រាអែលសងសឹកអ៊ីរ៉ង់ហើយតាមការចោទផ្សាយរបស់ BBC នៅថ្ងៃសៅរ៍ទី26ខែតុលាឆ្នាំ2024នេះពេលនេះប្រទេសអ៊ីស្រាអែលបានបើកកាវីប្រហារសងសឹកអ៊ីរ៉ង់ហើយដែលផ្ដាល់សំខាន់ទៅលើគោលដៅយោធារបស់ទីក្រុងតេហេរ៉ង់តែម្ដងកងកម្លាំងការពារប្រជាជាតិអ៊ីស្រាអែល IDF បានប្រកាសថាការបាញ់វិសិលនេះគឺដើម្បីឆ្លើយតប តំណប្រតិអ៊ីរ៉ង់ដែលបាននឹងកំពុងចូលដៃគ្នាវាយប្រហារដ៏អត់ឈប់ឈរលើអ៊ីស្រាអែលចាប់តាំងតាំងតែពីថ្ងៃទី7ខែតុលាឆ្នាំ2023មកដោយប្រទេសអធិបតេយ្យបានដុតទីទៀតក្នុងពិភពលោកដែររដ្ឋអ៊ីស្រាអែលមានសិទ្ធិនឹងកតាមបកិច្ចក្នុងការឆ្លើយតបទន្ទឹមនោះ IDF បានបញ្ជាក់ដែរថាខ្លួនត្រៀមរួចជាស្រេចអស់ហើយដើម្បីទទួលការឆ្លើយតប ការផ្ទុះដ៏សំខាន់ខ្លាំងជាងដប់លើកត្រូវបានលើនៅក្នុងប្រទេសអ៊ីបាអ៊ីរ៉ង់ប៉ុន្តែភ្លាមភ្លាមគេមិនតន់ដឹងច្បាស់នៅឡើយទេថាតើអ៊ីស្រាអែលវាប្រហានៅទីតាំងណាខ្លះជុំវិញបញ្ហានេះដែរសាររដ្ឋអាមេរិកដែលជាសម្ព័ន្ធអបអ៊ីស្រាអែលបានចេះយកមុខបញ្ជាក់ភ្លាមភ្លាមថាលួនมันមានជាប់ពាក់ពន្ធអវ័យបាសោះឡើយក្នុងការសងសឹកមួយនេះលោកបាសៀនជីវិត អ្នកនាំពាក្យក្រមប្រកាសអន្តរជាតិសេតវិមានបានចេញសេចក្តីថ្លែងការណ៍មួយថាយើងយល់ថាអ៊ីស្រាអែលកំពុងវាប្រហារប្រឆាំងគោលដៅយោធាក្នុងប្រទេសអ៊ីរ៉ង់គ្រាន់តែដើម្បីការពៀលខ្លួននិងឆ្លើយតបទៅនឹងការបាញ់មីស៊ីលផ្លោងរបស់អ៊ីរ៉ង់ប្រឆាំងលើអ៊ីស្រាអែលកាលពីថ្ងៃទី1ខែតុលាប៉ុណ្ណោះយើងនឹងសហសួររដ្ឋាភិបាលអ៊ីស្រាអែលសម្រាប់ព័ត៌មានបន្ថែមស្ដីពីប្រតិបត្តិការរបស់ពួកគេ សពបន្ទះសាស្ត្រជាតិថ្មីកាលពីថ្ងៃទី1ខែតុលារ៉ងបានបាញ់មីស៊ីលប្រហែល200គ្រាប់ស្រោចលើដីអ៊ីស្រាអែលដើម្បីសងសឹកចំពោះការធ្វើឃាតមេដឹកនាំក្រុមហាម៉ាស់បាអ៊ីស្ម៉ៃហាណីជីមេដឹកនាំក្រុមហេសបូឡាហាសាន់ណាសត្រាឡានិងមេដឹកនាំកងឆ្មាំប៉ាដេវ៉ាត់អ៊ីស្លាមអេរ៉ង់អាបាសនីលអ្វរូសាន់ហើយនោះគឺជាលើកទី2 ដែលរងវាប្រហារដោយផ្ទាល់លើទឹកដីអ៊ីស្រាអែលក្នុងរយៈពេល6ខែបន្ទាប់ពីការបាញ់វាមីស៊ីលរ៉បបាទរយគ្រាប់និងតរ োন រាប់រយគ្រឿងកាលពីខែមេសាក្រៅមកអ៊ីស្រាអែលក៏កម្រាមវិញដោយរដ្ឋមន្ត្រីការពារជាតិយ៉ៅ Galen បានប្រមាណថាការសងសឹករបស់ទីក្រុងបាទធីលអាវីវទៅលើរ៉ងនិងកាចសាហាវ ហើយធ្វើឲ្យគ្រប់គ្នាញាក់ប្រអល់ជាទីបំផុតចាចុងក្រោយសូមជម្រាបលា